អូខ <atestools> េតោះសួស្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Team IT Cambodia ថ្ងៃនេះខ្ញុំមានអ្នកដឹងទីទុយសម្រាប់អរជាតិនេតទៅអ្នកទាំងអស់គ្នាគឺការប្រប្រាស់នឹង install កម្មវិធី remote មួយចំនួនតោះហើយយើងទៅមើលការ install និងការប្រប្រាស់ទាំងអស់គ្នាតោះហើយខ្ញុំចូលទៅដរសោះវិញខ្ញុំទុកនៅ channel A try a e remote នេះខ្ញុំប្រើ AnyDesk VNC TeamViewer និង UltraViewer ខ្ញុំប្រើ4ហ្នឹងហើយវាមានកម្មវិធី remote ច្រើនទៀតប៉ុន្តែខ្ញុំគ្រាន់ប្រើតែ4ហ្នឹងទេ AnyDesk TeamViewer និង UltraViewer គឺយើងអាច remote បាន worldwide hay 1 VNC យើងអាច remote បានទៅ local ទេនិយាយទៅរបៀបមកការ install គឺងាយស្រួលតែប៉ុន្តែយើងត្រូវការ crack view យើងត្រូវការមាន license ដើម្បីប្រើប្រាស់វាប៉ុន្តែខ្ញុំ crack view ទេខ្ញុំមិនបានទិញ license ទេតោះឥឡូវយើងធ្វើការ install និងប្រើប្រាស់កម្មវិធី VNC មុនគេគោ VNC យើងអាច remote បានទៅ local ទេ ហើយយើង double click យើងចូលទៅ install ហើយយើងទី1យើងត្រូវយក key វាសិននេះខ្ញុំ generate យក key វា copy បន្ទាប់មកបានខ្ញុំចាប់ផ្ដើម install កម្មវិធី VNC ចាស់ make asap next នេះកន្លែងដែលការងារសំខាន់ដែរ ការងារដែលយើងត្រូវដឹងដែរគឺមាន VNC server VNC printer driver និង VNC viewer អ অপ សិនអ অপ សិននឹង3ហ្នឹងវាមានអន្តន័យរៀងៗខ្លួនសម្រាប់អកម្មវិធី VNC នេះគឺ remote បាន local គឺភ្នាក់ងារអ្នកប្រើប្រាស់គឺ Department IT គឺគាត់ត្រូវប្រាស្រ័យដើម្បី remote ទៅ client របស់គាត់ដើម្បី control ទៅលើ mouse និង keyboard របស់ client ផងគាត់ដើម្បីបញ្ជាឬដោះស្រាយបញ្ហាមួយចំនួនដែរ client ជួបផ្ទះអញ្ចឹងដោយមិនបាច់ទៅដល់កន្លែង client តែម្ដងគឺយើងចំណេញពេលវេលាច្រើនសម្រាប់ install សម្រាប់ IT គឺយើង tick ទាំង3 យើងអាចទិដ្ឋភាពក៏បានដែរគឺត VNC Server និង VNC Viewer ហើយ VNC Printer Driver នេះយើងបាច់ install ក៏បានដែរព្រោះ VNC Printer នេះពេលដែលយើងកំពុង remote ទៅលើ computer client យើងគឺពេលដែល client យើង print គឺនឹង print មកលើ computer យើងតែម្ដងគឺ print ចេញពី computer យើង computer ដែលយើង remote នឹង ទៅ printer ដែលយើង connect គឺ thermal eh ah computer ដែល remote ទៅហ្នឹងគឺ connect ទៅ printer ណាគឺវា printer printer ហ្នឹងអញ្ចឹងយើងអាចដោះវាចេញដោះចេញទៅហើយយើងទុកតា VNC server និង VNC viewer អាហ្នឹងសម្រាប់ team IT ប៉ុន្តែសម្រាប់ client គឺយើងទុកតា VNC server VNC viewer ក៏យើងដោះទីចេញដែរគឺ យើងដោះធីចេញព្រោះបាយយើងអាចដោះធីចេញទេគឺ client អាច remote ទៅ computer ផ្សេងផ្សេងបានអញ្ចឹងអានេះខ្ញុំប្រាប់ពីរៀបនេះការ install សម្រាប់សម្រាប់ team IT តោះឥឡូវយើងធីចេញនិចនិចនិចខ្ញុំត្រូវការ create icon មួយនៅលើ desktop ដើម្បីខ្ញុំងាយស្រួលបើតែឃើញខ្ញុំ click ទៅដើម្បី remote ទៅ computer client ខ្ញុំតោះមកធីចាញ់ខ្ញុំចេញនិច next install យើងចាំបន្តិចវានឹង install ចិត្តហើយហើយខ្ញុំអត់ដឹងថាវាទៀមទីអឺទៀមទី license អត់ទេដូចសារថាវាអាចទៀមទីព្រោះខ្ញុំបាន install ហើយមួយសាយអញ្ចឹងវាអាចទៀមទីទេអានេះមិនទៀមទី update ទេខ្ញុំអត់ update ទេ នេះវិញនេះជាធម្មតាវាត្រូវដើមទាមទារ license អញ្ចឹងពេលដែលទាមទារ license គឺយើង thích ទៅហើយយើងនេះ key នេះ key ដែលយើង generate menu copy paste ទៅហើយយើងចុចពីនេះទៅវានឹងរួចរាល់ហើយ key ពីនេះអញ្ចឹងផនខ្ញុំបើទាមទាររសាខ្ញុំធ្លាប់ install ផ្សាយយើងវាជាប់ជាមួយនឹង machine ខ្ញុំមកបន្ទាប់មករឿងបន្ទាប់ទៀតគឺយើងត្រូវការដាក់ password ឲ្យវា អញ្មៃដាក់ password ឲ្យមានទីយើងត្រូវចុច more យក option ហើយចុច yes បន្ទាប់មកវាលោតដល់ផ្ទាំងមួយទៀតគឺយើងយក VNC password បន្ទាប់មកយើងចុចយក apply ហើយ password password យើងដាក់មិនក៏បានដែរមួយតួអក្សរបានលេខក៏បានអក្សរក៏បានដាក់ពីបអក្សរបានដែរតែធំដែរយើងដាក់លេខ1ក្រឡាមក confirm លេខ1ដែរអញ្ចឹង okay អញ្ចឹង okay បន្តអញ្ចឹងចប់ ការ install VNC server ការ remote តាម VNC គឺការ install ចប់ហើយប៉ុណ្ណឹងអរវាការប្រើប្រាស់វានេះខ្ញុំចូលទៅបរិຫານអ្នកទាំងអស់គ្នាតិចគឺយើង click លឿ icon មកនេះគឺយើងត្រូវវាយ IP client ផងយើងនេះ IP នេះខ្ញុំប្រើ IP 192.168.63អញ្ចឹងខ្ញុំខំថាវាយ IP នឹងមក client យើងហើយយើងចុចគ្នានេះ ដោយសារម៉ាស៊ីនកុំព្យូទ័រនឹងវាបាត់ចឹងខ្ញុំអាចអត់អាចរីម៉ូតចូលបាននេះចឹងពេលដែលយើងចង់រីម៉ូតទៅ client នេះយើងគ្រាន់តែសួរ IP ទៅប៉ុន្តែ client យើងវាអាចជាអត់ដឹងឯងចឹងយើងត្រូវមាន list សម្រាប់ក្រុមហ៊ុនយើងយើងគួរតាផ្នែក IT ខាង network យើងគួរតាមាន list 1សម្រាប់អឺដឹងពីកុំព្យូទ័រ player យើងថាមាន IP មិនអញ្ចឹងយើងអាចនឹងប្រាប់តែឈ្មោះមកយើងអាចដឹងថា IP ហ្នឹងគេប្រហែលជាអាច remote ទៅមើលបានណាស់មានតែប៉ុណ្ណឹងសម្រាប់ការ remote VNC ហើយ VNC ហ្នឹងគឺយើង remote បានតែ local ទេយើងអាចប្រាប់ប្រាប់តែបាននៅក្នុងក្រុមហ៊ុនឬក៏ SLA អីអញ្ចឹងសម្រាប់ VDI យើងអាចអាចប្រើកម្មវិធីនឹងបានទេតោះ ឥឡូវយើងមកមើលការ install នឹងការប្រើប្រាស់ពពកអាច remote control បានគឺមាន AnyDesk TeamViewer និង UltraViewer ក៏ឡើយខ្ញុំចាប់ផ្ដើម install AnyDesk តទៅគឺ AnyDesk គឺពេញនិយមច្រើនអញ្ចឹងអឺ desa ខ្ញុំ install មកសារអញ្ចឹងវាជាប់ជាមួយនឹងកុំព្យូទ័រខ្ញុំនេះអូអានេះវាទាមទារ data នេះ install អញ្ចឹងខ្ញុំ install លើកុំព្យូទ័រខ្ញុំដែរ យើងអាចអាចយើងអត់ install ក៏បានដែរនេះយើងគ្រាន់តែបើកនេះវាមកវានឹងឲ្យយើងប្រើប្រាស់បានត install សម្រាប់ AnyDesk គឺពេញនិយមច្រើនដែរដោយសារវាត្រូវការ license ច្រើនទេនេះតែប៉ុណ្្នឹងមកយើងអាចប្រើប្រាស់វាបានហ្នឹងហើយដើម្បី remote to key យើងត្រូវការ អកុំព្យូទ័រដៃគូយើងឬក៏មិត្តភក្តិយើងឬក៏មិត្តរួមការងារយើងក៏ត្រូវការមានកម្មវិធី AnyDesk នឹងដែរដើម្បីយើងអាចリモតទៅគេបានអញ្ចឹងដើម្បីリモតទៅគេបានយើងត្រូវសុំ ID គេមកតោះមកយើងឲ្យ ID គេចូលកន្លែងនេះហើយយើងចុច Connect ទៅតោះមកតគេឲ្យឡាទៀតតគេឲ្យឡាបានយើងអាចចូលទៅប្រើប្រាស់បាន ចឹងគេអាចយើងអាចដាក់ password ឲ្យវាបានដូច VNC ដែរប៉ុន្តែនេះអាច remote បាន worldwide យើងអាច remote ពីណាក៏បានដែរឲ្យតែមាន internet តោះឥឡូវយើងមកមើលកម្មវិធីមួយទៀតគឺខ្ញុំប្រើ TeamViewer តោះ TeamViewer ពេលមកខ្ញុំប្រើវាងាយញ៉ប់ដែរប៉ុន្តែឥឡូវខ្ញុំអត់ប្រើទេ desar វាត្រូវវាវាទិញ license ចឹងអត់មាន license គឺយើង remote ដាច់ remote ដាច់ចឹងយើងបើតមាន license បានយើងប្រើប្រាស់ស្រួលតោះ click the via យក accept ហើយមិនយើងអូខ្ញុំភ្លេចប្រាប់នេះ double click the via នេះយើងត្រូវយក personal យើងយក personal ទៅយើងបិទចូលក្រុមមិនទេយក personal ហើយ accept នេះតោះមកចុចចេះវាកំពុងដំណើរការ install អរសួស្តីអ្នកនាងនាងខ្ញុំចាប់ទៅហើយងាយតែប៉ុណ្ណឹងវាចាប់ហើយប៉ុន្តែនេះវាត្រៀមត្រូវទិញ license ជាមួយខ្ញុំឲ្យអ្នកនាងខ្ញុំមើលនេះវារត់ឲ្យយើងទៅទិញ license នេះនេះកម្មវិធីយើង team viewer ឥតឲ្យតើមានអ៊ីនធឺណិតយើងអាចប្រើប្រាស់បានហើយអ៊ំ TeamViewer វិខុសឥឡូវចាំខ្ញុំ install Ultra មួយទៀតចាំខ្ញុំប្រាប់ពីរបៀបនៃការខុសគ្នានេះរបៀបនៃការប្រើប្រាស់វាគឺយើងអ៊ំសុំ ID គេឬក៏យើងឲ្យគេ remote មកឲ្យ ID គេទៅហើយនិង password ទៅគេឲ្យ remote មកចូលលើ computer យើងបានហើយឬក៏យើងត្រូវការ remote ទៅគេយើងសុំ ID និង password មកចាំយើងអាច remote ទៅគេបានហើយ តែបើអត់មាន license ទេយើងអាច remote ដាច់ remote ដាច់ជាងវាអត់មានស្រួលក្នុងការធ្វើការទេបើមាន license បានស្រួលធ្វើការតោះចប់ហើយវាអត់មានអីច្រើនទេតោះហើយយើងបិទវិញយើងទៅមើលការនេះវាទិញ license ដាក់កញ្ញាឲ្យយើងទិញ license ទិញ license ទាំងអីអញ្ចឹងអត់ទេយើងបិទវាចោលតែ តោះមកនេះអ៊ុលត្រាយូវាអ៊ុលត្រាយូវាគឺមានស្រលវាអត្រាកាល័យសិនតោះហើយមើលពីរបៀបនៃការ install យើង double click នៅវាចេះ next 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 install ពីរបៀបនៃការ install គឺមានស្រលហើយការនិយាយដែរវិបាកគឺយើង crack វាយើង យើងឃើញម៉េចដើម្បីប្រើប្រាស់វាបានគឺត្រូវការ license អញ្ចឹងយើងឃើញគឺយើងឃើញម៉េចយើងត្រូវការចំណាយលុយឯគឺយើងត្រូវការកិច្ចវាតោះឥឡូវយើង install ចប់ហើយចុចពីនេះនេះវាដូចទៅតា theme jewel ដែរទេប៉ុន្តែខនរបស់វាត្រូវការ license ហើយរបស់ដែលអាចត្រូវការ license របស់ដែលអាចត្រូវការប្រើលុយវាមិនល្អដូចរបស់ដែលប្រើលុយហីនេះអ អូត្រាវាដោយតានេះវាឲ្យយើងទៅឲ្យទៅ ID និង password ទៅគេ ID mode ឬក៏យើងអាច remote ទៅគេឲ្យទៅសូម ID password មកយើងអាច remote ទៅ computer គេបានហើយហើយឬក៏គ្នាមិនខ្មិចពី team youer បើ team អូត្រានេះគឺយើងអាច remote ទៅលើ computer គេបានយើងអាចកត្រូលទៅលើ mouse ទៅលើ keyboard ទៅលើ screen computer គេបានប៉ុន្តែយើងអាចអាច transfer data ពី computer ជាងទៅ computer ខ ਾਈ អានយើងបាននេះចំណែក IT user គឺករណីពិសេសវាគឺអាច transfer data បានប៉ុន្តែវាអត់អាច transfer data រាប់ជាបានទេវាតិចទ ூட் មួយម៉េពីម៉េទេមិនបានហ្នឹងហើយអឺមានអីអត់មានអីទៀតទេឲ្យសូមអ្នកទាំងអស់គ្នាមើលតើតាមួយនាទីដែរ នៅតែមកគ្នាពេញចិត្តអ្នកប្រើប្រាស់យើងប្រើ TeamViewer Ultra ឬក៏ AnyDesk អាហ្នឹង remote mobile សម្រាប់ក្រុមហ៊ុនគឺខ្ញុំ recommend ឲ្យប្រើ VNC គឺ VNC ងាយស្រួលវា offline license វិញយើង remote local គឺ remote ងាយស្រួលមែនតើគឺនិយាយតែខ្ញុំប្រើប្រាស់ UI វិញទៅងាយស្រួលក្នុងការប្រើប្រាស់ណាស់សម្រាប់មកវិញគឺមាន4ហ្នឹង ដែលខ្ញុំធ្លាប់ប្រើប្រាស់ហើយនេះស្រួលជាងគេសម្រាប់ local គឺ VNC បន្តមកខ្ញុំប្រើ AnyDesk ហើយនឹង UltraViewer ហើយ TeamViewer បើយើងមានលុយយើងអាចប្រើ Ultra ទៅ TeamViewer ទៅវាស្រួលវាមានផាំងសន្និដ្ឋានដើម្បីឲ្យយើងប្រើប្រាស់ហ្នឹងហើយមានតែប៉ុណ្ណឹងហ្នឹងហើយមានតែប៉ុណ្ណឹងទេបើ មានចម្ងល់ឬក៏ការនិយាយស្ដីអីអត់សូវសំរុំឬក៏មានចំណុចខ្វះខាតអីជួយខមមិនផងអរខតាត្រត្រណាអីជួយខមមិនកែរំអផងហើយជួយ லை ននឹងแชร์វីដេអូនេះឲ្យមិត្តភ័ក្ដិអ្នកទាំងអស់គ្នាបានឃើញផងហើយជួយ லை ននឹង follow អ Facebook page ឲ្យនឹង YouTube Channel ພັນញោមផងគឺ Film IT Cambodia ងាយអរគុណច្រើនជម្រាបលាត្រីសួស្តីអ្នកទាំងអស់គ្នា